សួស្តីខ្ញុំជ័យសម្បត្តិជានិស្សិតជំនាន់ទី5ផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍នៅក្នុងរាជធានីភ្នំពេញសួនច្បារព្រះបរមរាជវាំងជាកន្លែងដែលខ្ញុំចូលចិត្តមកកំសាន្តជាងគេព្រោះថានៅទីនេះជាកន្លែងទេសចរដ៏មានអាយុកាលចំណាស់ជាងគេនៅក្នុងរាជធានីភ្នំពេញទាំងភ្ញៀវទេសចរជាតិនិងអន្តរជាតិក៏ដូចជារូបខ្ញុំផ្ទាល់មកទីនេះដើម្បីទទួលបាននូវខ្យល់អាកាសបរិសុទ្ធ និងសិក្សាស្វែងយល់ពីវប្បធម៌អរិយធម៌ខ្មែរមួយចំនួនផងដែរហើយអ្វីដែលខ្ញុំចូលចិត្តបំផុតនៅទីនេះគឺស្នាដៃដ៏ប៉ិនប្រសប់របស់ស្ថាបត្យករខ្មែរបុរាណ